តបងប្អូនមកមួយដើមទៀតហើយអានេះ Oppo A5 Pro បងអឺមកទឹកស្អាតសំណុំដើមហែកថ្មីប្រអប់មកមិនគឺអញ្ចឹងណាហើយអានេះភិនភាគវា99%បងប្អូនអើយស្អាតអានេះស្អាតជាងអាទូរស័ព្ទស៊េរីផ្សេងៗខ្ញុំផុសស្អាតខ្លាំងអត់មានស្នាមកំពិតអត់មានស្នាមឆ្អាសឹកទេបាទណាបើរឿងសឹកតើយើងពិនិត្យមើលភ្នែកយើងវៃទៀតសឹកតិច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 បាទអញ្ចឹងណាគេថាតភ្នែកវៃហើយអាស៊េរីនេះអែមតួវាជ្រុងហាប់ក្តោបជាមួយខ្នងក្រោយរបៀបថាតួវាប្រភេទខ្ញុំមិនដឹងថាតួអីឲ្យចំទេវាវាមិនមែនជាជាប់ដូចស៊េរីមុនមុនទេតួវាហ្នឹងស៊ុំវាហ្នឹងវាស្ដូចអាលុយមញោមស្រៀងពួកតកូរីណូបាទតកូរីណូដូចចូលដូច iPhone ណាបាទតែខ្ញុំអត់ច្បាស់ទេបាទថាវាមិនមែនជាជាប់ទេហ្មងណាហើយខ្នងក្រោយវាដូចស្រៀងកញ្ចក់ទីអីបន្តិចអញ្ចឹងហើយស្អាតស៊េរីក្រោយនេះអានេះupgrade មកស្អាតកាមេរ៉ាវា2គ្រាប់ហើយអែមបងអែមអែមហើយកាន់មក smooth អត់សូវតោងកញ្ចៅដៃសបកខ្នងក្រោយសុំវាអីវាធ្វើមក design មកអែមលើកស៊េរីហ្នឹងហើយចូលដល់អេក្រង់មុខអេក្រង់មុខខ្ញុំទៅបក screen ចោលទេបាទវានៅអេក្រង់នៅ screen ស៊ីនតែខ្ញុំបកចោលបាត់ហើយហើយ Opler លើអត់មានសំណាញ់ស៊េរីក្រោយក៏អត់មានសំណាញ់ទេបាទនេះលែងទៅលួយអេក្រង់កាមេរ៉ាមុខវាអញ្ចឹងណាហើយតាក់ទងនឹងអេក្រង់បាទតាក់ទងនឹងកញ្ចក់អេក្រង់គឺស្អាតភ្លើងកម្រិតគេហៅថា99បូកហើយបាទកែ measure កន្លែង frame អត់មានឆិតអត់មានឆ្កូតឆ្អាយទេ bling bling មកមួយក្នុងវីដេអូមកស្អាតអែមស្រែមតែម្ដងបាទអែមបងប្អូនណាអានេះគេហៅថាហែកថ្មីមកហែកថ្មីប្រអប់មកមិនគឺអញ្ចឹងអត់មានទៅសឿសៀងអីធ្វើទេបញ្ជាក់មកទឹកមិនតែសំណុំដើមថ្មីប្រអប់មកមិនគឺអញ្ចឹង ស៊ីន original មិនទាន់បានត្រូវគេភ្លក់ទេបាទអត់ទាន់បានគេភ្លក់ទេនៅ ស៊ីនបាទ Oppo ស៊ីននៅ ស៊ីនទៀតចង់និយាយអញ្ចឹងណាហើយស៊េរីនេះវាមាន program កម្មវិធីគោះ2ដងដើម្បីភ្លឺបាទគោះ2ដងដើម្បីលុកសោអញ្ចឹងគោះ2ដងលុកសោគោះ2ដងភ្លឺអេក្រង់បាទចង់អីចឹងស៊េរីផ្សេងក៏មានតែស៊េរីខ្ញុំខ្ញុំថតឲ្យបងប្អូនមើលអញ្ចឹងហើយនេះខ្ញុំតែអេក្រង់អេក្រង់វាប្រភេទអេក្រង់ LCD IPS LCD កម្រិតលឿន refresh hertz វា120 Hz បងប្អូនណាអានេះខ្ញុំតេស្ត touch ឲ្យបងប្អូនមើលទៅទូទៅខ្ញុំតែធ្វើវីដេអូតេស្ត touch របៀបចង់ឲ្យបងប្អូនបងប្អូនគូវីគប់បន្លែឲ្យគប់ជ្រុងគប់ជ្រោយតាណាតាណាបើសិនជាវាអត់ស៊ូវាឆ្លង touch អត់ដើរវារបូតចេញពីដៃបាទអញ្ចឹងណាអែមបាទអែមហើយកម្រិតអេក្រង់ថ្លាច្បាស់ល្អ IPS LCD ហ្នឹងតែអេក្រង់ថ្លាច្បាស់បងប្អូនណាហើយតនេះខ្ញុំចូលទៅកន្លែងផ្ទៃ dark mode កន្លែងផ្ទៃផ្ទៃពណ៌ខ្មៅហ្នឹងនឹងរបៀបឆែកអេក្រង់ឲ្យអស់ជ្រុងជ្រោយថាវាមិនមិនមានគៀបសង្កត់មានអេក្រង់ធ្លាប់ជាធ្លាប់ធ្វើអត់អញ្ចឹងភ្ញៀវមួយចំនួនខ្លះគាត់អត់សូវចេះតែអេក្រង់ទេបងប្អូនមើលវីដេអូខ្ញុំទៅអាចនឹងយល់ពីរបៀបតេស្តរបៀបអីខ្លះខ្លះហើយបាទហើយនេះខ្ញុំចូលទៅឆែក spec តកតងនឹង detail ព័ត៌មានវាបាទវាឈ្មោះ Oppo A5 Pro Color OS version វានោះគឺ version 16បាទហើយ memory ទុកវិញស៊េរីហ្នឹង 128G ហើយស៊េរីហ្នឹងក៏វាមានអា G ធំជាងហ្នឹងដែរបាទតែនេះ G 128G បាទហើយវាប្រើប្រាស់ chip Qualcomm Snapdragon 6S 4G Gen 1 Octa Core អញ្ចឹងទៅបាទថ្មធំបងប្អូន5800 mAh អែមញាក់សាច់ហើយ RAM វានេះ 8G បាទបូកបន្ថែមបាន8វានៅតែបូកបូករហូតដល់បាទ RAM RAM ដើម8បាទអែមហើយវាអេក្រង់វា6.67អ៊ីងធំគួរសមបាទហើយប្រើប្រាស់បាន SIM 2ស៊េរីក្រោយនឹងទូទៅ SIM 2សទាំងអស់ហើយក្រៅតែពី iPhone មួយ iPhone វាមាន SIM 2ដែរមាន SIM 2 direct ផ្ទាល់ SIM eSIM ឬក៏ eSIM សុទ្ធអញ្ចឹងតែបានពីរដូចគ្នាគ្រាន់តែមួយដាក់ស្ទះ SIM មួយអត់ចង់អញ្ចឹងហើយតាក់ទងនឹងសលេងវាបើកបានកម្រិត300%អែមបងប្អូនណា300%ស៊េរីក្រោយក្រោយនេះបច្ចេកនេះ300%អស់ហើយទូទៅបាន100%នេះ300%ហើយ speaker វាពីរគ្រាប់មកណា speaker លើមួយ speaker ក្រោមមួយមកសលេងនេះសលេងនេះអែមអែមទៅសលេងនេះអឺនិយាយទៅវាមិនជាងគេអីណាស់ណាប្រហែលទេគាត់ថាហ្នឹងធ្វើម៉េចបើវាដាក់ speaker មកពីរក៏យើងនិយាយថាអែមទៅបាទតាមតាណាទៅអាហ្នឹងចូលថ្មឯងបងស៊េរីក្រោយនេះទៀត upgrade មកវាមានអា program អឺសម្រាប់ឆែកមើលសុខភាពថ្មដូច iPhone ណានេះបច្ចេកមក iPhone ដែរ copy ហ៎ copy battery health វានេះបងនេះសុខភាពថ្មវាចូលមកឆែកទៅនេះបង battery health សុខភាពថ្ម100%ពេញបុកដូចទូរស័ព្ទថ្មីអញ្ចឹងបាទអញ្ចឹងណាអែមអែមអែមបាទអែមស្រែមហើយវាមួយយ៉ាងដែរដល់ពេលអញ្ចឹងយើងស្រួលដែរបាទចាំមើលហើយយើងតាមដានដល់ថ្ងៃក្រោយវាអាចធ្លាក់សុខភាពថ្មអត់ចាំមើលយ៉ាងក្រោយអញ្ចឹងលោយទឹមចេញវាជាដាក់ដាក់មកអញ្ចឹងអញ្ចឹងហ្នឹងហើយហើយឥឡូវយើងចូលឆែកកាមេរ៉ាកាមេរ៉ាវាវាកាមេរ៉ាគល់វាកាមេរ៉ា50 megapixel ទូទៅដូចគេដូចឯងហ្នឹងបាទហើយកម្រិតច្បាស់វានឹងវាអាចនិយាយថាបងប្អូននៅក្នុងវីដេអូនេះមើលទៅខ្ញុំខ្ញុំតេស្តបងប្អូនមើលថតចាប់ពេលខ្លះខ្ញុំអត់សូវបានតេស្តច្បាស់ច្បាស់អញ្ចឹងបងប្អូនព្រោះពេលខ្លះរវល់រឿងបញ្ញាប់យូរយូរថតឲ្យមើលម្ដងអញ្ចឹងទៅរវល់យើងមិនអង្គុយលក់តែទូរស័ព្ទឯងយើងលក់ទូរស័ព្ទធ្វើ program ដោះ program ដូរគ្រឿងបន្លាស់ជួសជុលស្អីភ្ញៀវលក់អីវ៉ាន់វាឆនមកដែរយើងម្នាក់ឯងយើងពេលខ្លះបដោតតែមកមុខមុខងាប់ឯងបងប្អូនអើយហ្នឹងហើយ ហើយកន្លែងថតកាត់តអីបងប្អូនមើលទៀតចូលសលេងយកអីទៀតវែងឆ្ងាយហើយកម្រិតវីដេអូវាថតបានអានេះស៊េរីវា18 30 frame បាទវាអត់ដល់60 frame ទេវាស៊េរីហ្នឹងបាន33អញ្ចឹងណាអា30 frame ហ្នឹងគេហៅថា30ឬ60ឧទាហរណ៍បងប្អូនថតវីដេអូ30 frame ហ្នឹងកម្រិតវារៀងគេហៅថារៀង slow slow តាក់តាក់ជាងអា60 frame 60 frame smooth ជាងអា30 frame បាទលបឿនវីដេអូវាហ្នឹងបាទលបឿនវីដេអូហ្នឹងប៉ុន្តែកម្រិតវីដេអូក៏ថតទៅស៊ីអា memory space ធំតាមហ្នឹងដែរតែបងប្អូនចង់បានអា60 frame ហើយបងប្អូនទិញអាពួកស៊េរីខ្ពស់មកតកូ Reno អីចឹងទៅពួកអាថ្មី300ដុល្លារជាងអញ្ចឹងអានេះថ្មីវាតែ189ឯងវាធ្វើមកកម្រិតប៉ុណ្ណឹងអញ្ចឹង30 frame 18 M ប៉ុណ្ណឹងបានបងហើយតាក់ទងនឹងរឿងសបកដៃជើងទួយបងដូចក្នុងវីដេអូនេះស្អាតភ្លឹងហ្មង99បងហ្មងបាទហើយសម្រាប់បងប្អូនដែលមានតម្រូវការហ្នឹងចង់និយាយថាអឺតម្លៃនឹងការធានានិងគ្រឿងបន្ថែមអីនេះក្នុង comment ខ្ញុំដាក់ comment អញ្ចឹងព័ត៌មានលម្អិតបន្ថែមហ្នឹងអរគុណសម្រាប់កម្មវីដេអូនេះbye bye.